nhưng màធ្វើវីដេអូច្រើនតាក់ទងជាមួយនឹងការ set up Windows ហើយបងប្អូនមួយចំនួនគាត់នៅតែ set up អត់បានពេលខ្លះboot ផ្លាស់ទៅពេលដែលយើងចូលទៅដល់ boot វាអត់បង្ហាញផ្លាស់វាអត់អីចឹងទៅអញ្ចឹងកម្មវិធីដែលខ្ញុំប្រើភាគច្រើនដើម្បី boot Windows បើសិនជាខ្ញុំចង់ប្រើ multi boot មានន័យថាខ្ញុំមាន USB មួយខ្ញុំដាក់ Windows ចូលច្រើនអញ្ចឹងណាមាន 7 មាន 10 មានលេងនុចមានអីចឹងទៅមាន Ubuntu មាន SUSE មាន Debian អីចឹងទៅពេលច្រើនខ្ញុំប្រើ Win to USB ឬក៏ Ventoy អញ្ចឹងកម្មវិធីហ្នឹងវាអាចឲ្យយើង boot Windows បានច្រើននៅក្នុង flash តែមួយអញ្ចឹងវាចំណេញយើងអត់ចាំបាច់ត្រូវការ flash ច្រើនមានន័យថាចង់ boot Windows 10ត្រូវតែ format flash ម្ដង Windows 11ត្រូវ format Windows 7ត្រូវ format អត់ទេអញ្ចឹង flash យើងមួយយើងដាក់បាន Windows ច្រើនប៉ុន្តែពេលដែលបងប្អូនធ្វើអញ្ចឹងបើសិនជាប្រើ Ventoy វាជួបបញ្ហាមួយ boot អត់ចូលវាមានបញ្ហាតាក់ទងទៅដល់ហ្នឹងវាដាក់ secure អីចឹងទៅអញ្ចឹងករណីនេះខ្ញុំបានធ្វើវីដេអូនៅក្នុង YouTube ឯងបើសិនជាយើងប្រើ Ventoy មិនថាបងប្អូនប្រើ Acer ប្រើ Dell ប្រើអីទេអញ្ចឹងពីច្រើនខ្ញុំឈូសជាមួយ Acer Dell ដែលខ្ញុំធ្វើម៉ាស៊ីនផ្សេងៗដូចជា Asus អីខ្ញុំអត់សូវបានធ្វើទេអញ្ចឹងខ្ញុំអត់ហ៊ាននិយាយទេអញ្ចឹងបងប្អូនបិទ Secure Boot ណាបិទ Secure Boot ទៅយើងអាច set up ជាមួយនឹង Ventoy នឹងបានហើយ Windows វាអីទៅវាអត់បង្ហាញហើយមួយទៀតតាក់ទងជាមួយនឹងRufus ខ្ញុំប្រើដែរប៉ុន្តែ Rufus បើសិនជាយើង set up boot Windows ជាមួយ Rufus ហើយវាអត់បង្ហាញផ្លាស់អញ្ចឹងបងប្អូនត្រូវបើក Secure Boot វិញ Enable Secure Boot វិញបានយើងអាចធ្វើការ set Windows បានហ្នឹងវាផ្ទុយគ្នាមានន័យថាប្រើ Ventoy ត្រូវបិទ Secure ប្រើ Rufus ត្រូវបើកហើយបងប្អូនមួយចំនួនទៀតដែលប្រើ Windows ស៊េរីពួក MBR ដល់ពេលដូចជា yes ម៉ាស៊ីនរបស់គាត់ស៊េរីចាស់គាត់ boot គាត់ប្រើ Rufus boot ហើយគាត់ boot ជា GPT មានថា partition ណាជា GPT ដល់ពេលម៉ាស៊ីនគាត់ MBR គាត់អត់អាច set up បានទេបើសិនជាគាត់ចង់ set up តម្រូវឲ្យគាត់ delete drive ទាំងអស់បានអាច set up បានអញ្ចឹងក្នុងករណីហ្នឹងបងប្អូន boot ជា MBR វិញមានន័យថានៅក្នុង Rufus វាមាន option មួយ MBR ហើយវីដេអូទាំងអស់ហ្នឹងសិតតែខ្ញុំបានធ្វើនៅក្នុង YouTube ពួក IT ឯងបងប្អូនអាចចូលទៅមើលបានអញ្ចឹងបើសិនជាបងប្អូនចង់ចេះចង់អី follow subscribe YouTube ពួក IT ទៅបងប្អូននឹងទទួលបានកលឹះថ្មីតាក់ទងក្នុង computer តាក់ទង technical support តាក់ទង server តាក់ទងជាមួយនឹង Linux Windows server ឬក៏កលឹះផ្សេងតាក់ទងនឹងការប្រើប្រាស់ computer ការងារប្រចាំថ្ងៃរបស់យើងដូចជា printer ពីនេះអញ្ចឹងទៅអូខេយើងនឹងជួបគ្នានៅវីដេអូក្រោយសង្ឃឹមបងប្អូននឹងទទួលបានប្រយោជន៍ខ្លះពីវីដេអូមួយនេះ